ជំរាបសួរទូរទស្សន៍អ្នកជំនាញនេះគឺជាកិច្ចសម្ភាសន៍រវាងទូរទស្សន៍ជាតិកម្ពុជានៃក្រសួងព័ត៌មានជាមួយនឹងអាយដាមអាណាតូលីបូរូវិកឯកអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាផ្ដោតជាសំខាន់លើកិច្ចទំនាក់ទំនងការទូតរវាងកម្ពុជានិងរុស្ស៊ីដោយសារវិបត្តិកូវីដរាតត្បាតជាសកល កិច្ចសម្ភារនេះបានធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូថតបញ្ជូនទៅបញ្ជូនមកជំរាបសួរអាយដាមឯកអគ្គរដ្ឋទូតឆ្នាំ2021នេះជាខួប កម្រងរៀបចំព្រឹត្តិការណ៍មួយចំនួនជាមួយនឹងភីគីកម្ពុជាដោយចូលរួមចំណែកក្នុងការពង្រឹងទំនាក់ទំនងមិត្តភាពរវាងប្រទេសយើងទាំងពីរតទៅទៀតខ្ញុំសោកស្ដាយណាស់ដោយសារការរៀលដាល់ជំងឺកូវីដ-19ប៉ះពាល់មិនអោយយើងអនុវត្តផែនការទាំងអស់នេះតាំងតឹងនឹងនេះទោះបីជាមានជំងឺរាតត្បាតក៏ដោយសន្តិសុខរុស្ស៊ីប្រចាំ កម្ពុជាដោយសហការជាមួយនឹងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាបានប្ររព្ធនឹងកំពុងតែរៀបចំព្រឹត្តិការអនុស្សាវរីយ៍មួយចំនួនថែមទៀតដោយឡែកកាលពីថ្ងៃទី9ខែមេសាយើងរួមគ្នាជាមួយនឹងក្រុមប្រឹក្សារុស្ស៊ីទទួលបន្ទុកការអន្តរជាតិនិងសន្តិសុខកម្ពុជាប្រចាំប្រទេសរុស្ស៊ី បានរៀបចំកម្មវិធីខូបអនុស្សាវរីយ៍ដល់អបប្រសើរតាមប្រព័ន្ធអ៊ីនធឺណិតភីគីទាំងអស់បានពិភាក្សាគ្នាទើសដល់កិច្ចសហប្រតិបត្តិការធ្វើភីគីដែលកំពុងតែអភិវឌ្ឍនិងមានសក្តានុពលដូចជាពាណិជ្ជកម្មធម្មពលកសកម្មនិងទំនាក់ទំនងមនុស្សធម៌យើងបានយកចិត្តទុកដាក់មិនត្រឹមតែដល់ទិដ្ឋភាពវិជ្ជមានទេក៏ប៉ុន្តែដល់ឧបសគ្គដែលរួមនៅតាមមេគា កិច្ចសហប្រតិបត្តិការអន្តរជាតិដោយរួមបញ្ចូលការពង្រឹងភាពជាដៃគូរវាងក្រុមមូស្គូនិងភ្នំពេញយើងរំពឹងអនុវត្តការផ្លាស់ប្តូរលិខិតអបអរសាទរលើថ្នាក់ប្រមុខរដ្ឋនាយករដ្ឋមន្ត្រីប្រមុខសភានិងរដ្ឋមន្ត្រីក្រសួងការបរទេស ប្រទេសយើងទាំងពីរហើយនឹងធ្វើការរួមគ្នានៅខ្សែវីដេអូមួយអំពីការបង្កើតទំនាក់ទំនងធ្វើភីគីដែលសង្ខេបព្រឹត្តិការណ៍សំខាន់ៗឧទាហរណ៍យើងនឹងបង្ហាញព្រះទស្សនកិច្ចនៃព្រះអង្គម្ចាស់នរោត្តមសីហនុនៅសហភាពសូវៀតនៅឆ្នាំ1956ព្រមទាំងកិច្ចប្រជុំនិងព្រឹត្តិការណ៍ ផ្សេងៗទៀតកំណត់ផ្ដួចដើមដល់អបប្រសើរមួយទៀតគឺជាការរៀបចំពិព័រណ៍រូបថតអំពីទំនាក់ទំនងធ្វើភីគីនៅមជ្ឈមណ្ឌលវិទ្យាសាស្ត្រនិងវប្បធម៌រុស្ស៊ីព្រមទាំងការផ្សាយរូបថតទាំងអស់នេះនៅលីវេបសាយតរបស់សន្តិសុខរុស្ស៊ីនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាពិតមែនហើយដោយសារការរៀលដាល់ នៃជំងឺកូវីដ-19ព្រឹត្តិការណ៍ទាំងអស់នេះយើងនឹងត្រូវរៀបចំអនឡាញយើងសង្ឃឹមថាទស្សនិកជននិងប្រទេសយើងទាំងពីរនឹងចូលចិត្តពីព័ត៌មានរបស់ថតនេះសូមអរគុណអាដាមសូមអាដាមបញ្ជាក់តើកន្លងមុករុស្ស៊ីនិងកម្ពុជាមានទំនាក់ទំនងកិច្ចសហប្រតិបត្តិការយ៉ាងណាហើយបច្ចុប្បន្នបានឈានទៅដល់កម្រិតណាហើយ យើងសម្ដែងការពេញចិត្តចំពោះការសន្ទនានៃបាយធ្វើភីគីនិងគាំទ្រការបង្តអន្តរកម្មដ៏ជិតស្និទ្ធលើកម្រិតខ្ពស់និងខ្ពស់បំផុតគួររំលឹកថានៅឆ្នាំ2016លោកមេដវេដេវប្រមុខរដ្ឋាភិបាលរុស្ស៊ីបានបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាលើកដំបូងក្នុងប្រវត្តិសាស្ត្រនៅឆ្នាំ2016សម្ដេចតេជោហ៊ុនសែន នាយករដ្ឋមន្ត្រីកម្ពុជាបានបំពេញទស្សនកិច្ចនៅទីក្រុងមូស្គូនិងបន្ទាប់មកទីក្រុងសូជីសម្ដេចតេជោហ៊ុនសែនបានចូលរួមក្នុងកិច្ចប្រជុំកំពូលលើកទី20រុស្ស៊ីអាស៊ានហើយជួបជុំជាមួយនឹងលោកពូទីនប្រធានាធិបតីនៃប្រទេសរុស្ស៊ីពិតមែនហើយអន្តរកម្មទៀនទាត់
រវាងប្រមុខប្រទេសយើងទាំងពីរជួយពង្រឹងទំនុកចិត្តទៅវិញទៅមកការយោគយល់គ្នានិងជំរុញកិច្ចសហប្រតិបត្តិការយើងលើកអំពីសារៈសំខាន់ក្នុងការបន្តអភិវឌ្ឍអន្តរកម្មអន្តរសភាហើយខិតខំប្រឹងប្រែងពង្រីកទំនាក់ទំនងរវាងគណបកនយោបាយដ៏សំខាន់គឺគណបកប្រជាជនកម្ពុជានិងគណបកនយោបាយរុស្ស៊ីទាំងអស់ប្រទេសរុស្ស៊ីបង្រួមទោះបីជាមានការរាលដាលនៃជំងឺ COVID-19 ក៏ដោយក៏ប្រទេសយើងបន្តសហការគ្នាយ៉ាងជិតស្និទ្ធតាមបីផលប្រយោជន៍ទៅវិញទៅមកតាមរយៈសន្និសីទវីដេអូឆ្លៀតក្នុងឱកាសខ្ញុំសូមសម្ដែងអំណរគុណចំពោះប្រទេសកម្ពុជាដែលគាំទ្រនិងបដិធម៌កំណត់ពូជដាមន្ត្រជាតិដែលមានសារៈសំខាន់ដល់ប្រទេសយើងកម្ពុជាតែងតែគាំទ្របេក្ខជនរុស្ស៊ីសម្រាប់មុខតំណែងបោះឆ្នោតនៅក្នុងអង្គការអន្តរជាតិជាអង្គការសហប្រជាជាតិយើងសូមសម្ដែងសមគិភាពក្នុងបញ្ហាមិនសាយភីអាវុធនុក្លេអ៊ែរសន្តិសុខព័ត៌មាននិងការប្រយុទ្ធប្រឆាំងក្លាប់និយមនិងការក្លែងបង្លងប្រវត្តិសាស្ត្រយើងប្រកាមគោលជំហររួមក្នុងការបង្ការសម្បត្តិកម្មសន្តិសុខដែលមានបរិយាប័ន្ននិងតម្លាភាពនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកព្រមទាំងក្នុងការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ភារកិច្ចដ៏សំខាន់មួយរបស់យើងគឺជាការពង្រឹងសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចនិងវិនិយោគយើងកំពុងពង្រីកទំនាក់ទំនងដោយផ្ទាល់រវាងប្រតិបត្តិការសេដ្ឋកិច្ចនៃប្រទេសយើងទាំងពីរហើយបង្កើតលក្ខខណ្ឌដើម្បីជំរុញសកម្មភាពអាជីវកម្មញោមសូមសោកស្ដាយដោយសារជំងឺ COVID រាតត្បាតនៅឆ្នាំ2020ទំហំពាណិជ្ជកម្មត្រូវបានធ្លាក់ចុះ19%ទោះបីជាយ៉ាងណាក៏ដោយយើងគ្មានក្តីសង្ស័យថាបន្ទាប់ពីការស្ដារឡើងវិញពីផលប៉ះពាល់នៃជំងឺរាតត្បាត COVID-19 ដោយពឹងផ្អែកលើមូលដ្ឋានដែលត្រូវបានបង្កើតនៅពេលមុនយើងនឹងអាចឈានទៅដល់កម្រិតថ្មីនឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចការងារប្រកបដោយប្រសិទ្ធភាពរបស់គណៈកម្មការអន្តររដ្ឋាភិបាលសម័យដើរតួនីតិដ៏សំខាន់បំផុតជាទីបំផុតវិស័យដែលកំពុងអភិវឌ្ឍយ៉ាងសកម្មបំផុតគឺជាអន្តរកម្មមនុស្សធម៌កាលពីពេលថ្មីៗនេះមានការបង្កើនការផ្លាស់ប្ដូរមនុស្សធម៌ទាំងទំនាក់ទំនងតាមរយៈអង្គការយុវជនកាន់តែច្រើនយើងសម្ដែងការពេញចិត្តចំពោះលទ្ធផលនៃកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំត្រៀមខ្លួនរួចស្រេចដើម្បីបន្តផ្លោជំនួយចាំបាច់ក្នុងការបណ្ដុះបណ្ដាលអ្នកជំនាញការកម្ពុជានៅគ្រឹះស្ថានឧត្តមសិក្សានានានៃប្រទេសយើងខ្ញុំមជ្ឈមណ្ឌលវិទ្យាសាស្ត្រនិងវប្បធម៌រុស្ស៊ីដើរតួដ៏សំខាន់ណាស់ក្នុងការលើកកម្ពស់ទំនាក់ទំនងមនុស្សធម៌សូមអរគុណអៃដាមទៅថ្ងៃខាងមុខទៀតរុស្ស៊ីនឹងមានកិច្ចសហប្រតិបត្តិការឬជំរុញទំនាក់ទំនងជាមួយកម្ពុជាយ៉ាងដូចម្ដេចហើយមានគម្រោងគាំទ្រកម្ពុជាលើវិស័យសំខាន់អ្វីខ្លះដែរប្រទេសរុស្ស៊ីនិងកម្ពុជាមានសក្តានុពលពូលក្នុងការពង្រឹងអន្តរកម្មក្នុងវិស័យជាច្រើនកម្រិតសន្តិនិន្នាបាយបច្ចុប្បន្នគឺជាគ្រឹះដ៏រឹងមាំសម្រាប់ការពង្រីកសហប្រតិបត្តិការពាណិជ្ជកម្មសេដ្ឋកិច្ចអប់រំនិងវប្បធម៌ប្រជាជនកម្ពុជាស្គាល់ប្រទេសរុស្ស៊ីយ៉ាងល្អហើយយើងយល់ឃើញថាគេចូលចិត្តប្រទេសយើងខ្ញុំនិងប្រជាពលរដ្ឋរុស្ស៊ីខ្ញុំលេខណាស្ដារឡើងវិញក្រោយជំងឺរាតត្បាត COVID-19 គួរយកចិត្តទុកដាក់ដោយការពង្រីកកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចព្រមទាំងជំរុញការទាក់ទាញក្រុមហ៊ុនរុស្ស៊ីមកកម្ពុជានិងក្រុមហ៊ុនកម្ពុជាទៅរុស្ស៊ីទំហំពាណិជ្ជកម្មជិត200លានដ
ដុល្លារសហរដ្ឋអាមេរិករួមមានការនាំចេញពីប្រទេសរុស្ស៊ីតិចជាង 5% មិនឆ្លើយតបនឹងលទ្ធភាពបច្ចុប្បន្នទេយើងជឿជាក់ថាសេដ្ឋកិច្ច Digital អាចក្លាយទៅជាកត្តាជំរុញថ្មីមួយនៃកំណាំងកិច្ចសហប្រតិបត្តិការប្រទេសយើងមានបច្ចេកទេសសំខាន់សំខាន់ជាច្រើនរួមមានវេទិកាសម្រាប់វិទ្យាសាស្ត្រនិងការអប់រំភាពវៃឆ្លាតសពនិមិត្តសន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតនិងក្រុងឆ្លាតហើយបើកចំហសម្រាប់ការអនុវត្តគំនិតផ្ដួចផ្ដើមរួមគ្នាប្រទេសរុស្ស៊ីយកចាត់ទុកដាក់ទៅការភិវឌ្ឍអន្តរកម្មក្នុងវិស័យធម្មពលរួមមាននុក្លេអ៊ែរវិស្វកម្មមេកានិកឧស្សាហកម្មសំណង់និងកសិកម្មក្រៅពីក្រុមហ៊ុនធំៗមានសហគ្រាសខ្នាតតូចនិងមធ្យមដែលខិតខំប្រឹងប្រែងចូលមកទីផ្សារកម្ពុជាប្រតិបត្តិការសេដ្ឋកិច្ចរុស្ស៊ីមួយចំនួនកំពុងតែប្រើប្រាស់កម្ចីសម្បទានពីមជ្ឈមណ្ឌលនាំចេញរបស់រុស្ស៊ីវិស័យកិច្ចសហប្រតិបត្តិការមួយទៀតប្រកបដោយសក្តានុពលគឺវិស័យមនុស្សធម៌រួមមានការរៀបចំវេទិកាវប្បធម៌រុស្ស៊ីនិងទិវាខ្សែភាពយន្តរុស្ស៊ីនៅពេលឆាប់ឆាប់បើសិនជាស្ថានភាពកូវីដ-19នឹងធូរស្រាលយើងនឹងបន្តផ្តល់អាហារូបករណ៍ដល់និស្សិតកម្ពុជាសម្រាប់ការសិក្សានៅគ្រឹះស្ថានឧត្តមសិក្សារុស្ស៊ីពីថាវិការនៃសហព័ន្ធរុស្ស៊ីគួររំលឹកថាតាមពីពេលការផ្ដួលរលំរបបប្រល័យពូជសាសន៍ខ្មែរក្រហមគឺប្រជាជនកម្ពុជាជាង8,000នាក់ត្រូវបានសិក្សានៅសាកលវិទ្យាល័យរុស្ស៊ីនិងសហភាពសូវៀតសពថ្ងៃនេះអតីតនិស្សិតជាច្រើនទួយជាមេដឹកនាំនៃស្ថាប័នរបស់រដ្ឋកងកម្លាំងប្រដាប់អាវុធនិងពាណិជ្ជកម្មក្នុងជាជាក់ថាប្រទេសយើងនឹងបន្តពង្រីកកិច្ចសហប្រតិបត្តិការពហុវិស័យបន្ថែមទៀតដោយពឹងផ្អែកលើប្រពៃណីនៃមិត្តភាពសាមគ្គីភាពនិងការយោគយល់គ្នាទៅវិញទៅមករវាងប្រជាជាតិទាំងពីររបស់យើងសូមអរគុណអៃដាមនៅពេលខាងមុខកម្ពុជានឹងមានរៀបចំព្រឹត្តិការណ៍អន្តរជាតិធំៗដូចជាកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13នៅក្នុងឆ្នាំ2021នេះនិងធ្វើជាប្រធានប្រជុំអាស៊ានក្នុងឆ្នាំ2022ក៏ដូចជាព្រឹត្តិការណ៍ផ្សេងផ្សេងទៀតតើអៃដាមឯកអគ្គរដ្ឋទូតមានប្រសាសន៍ដូចម្តេចដែរយើងបើកចំហចំពោះសហប្រតិបត្តិការនៅទូទាំងវិសាលភាពនៃយន្តការពហុភាគីក្នុងដំបងដូចជាវេទិកាក្នុងដំបងអាស៊ានស្ដីពីសន្តិសុខកិច្ចប្រជុំកំពូលអាស៊ីបូព៌ានិងសន្និសីទស្ដីពីអន្តរសកម្មភាពនិងវិធានការកសាងទំនុកចិត្តនៅអាស៊ីនេះជាសំខាន់ជាងដោយសារឆ្នាំក្រោយព្រះរាជាណាចក្រកម្ពុជានឹងធ្វើជាអ្នកសម្របសម្រួលការសន្តិនិន្នរុស្ស៊ីអាស៊ានហើយនៅឆ្នាំ2022ក្លាយទៅជាប្រធានប្រជុំអាស៊ានសហព័ន្ធរុស្ស៊ីគាំទ្រអន្តរកម្មដ៏ជិតស្និទ្ធរវាងអាស៊ាននិងសហភាពសេដ្ឋកិច្ចអឺរ៉ូអាស៊ីព្រមទាំងអង្គការសហប្រតិបត្តិការស៊ីនហាយដើម្បីពង្រឹងការសម្របសម្រួលជំហាន រួមគ្នាលើវេទិកាពហុភាគីនិងបង្កើតភាពជាដៃគូអឺរ៉ូអាស៊ីធំដែលត្រូវបានស្នើឡើងដោយលោកពូទីនជាប្រធានាធិបតីនៃសហព័ន្ធរុស្ស៊ីយើងគាំទ្រប្រទេសកម្ពុជាដែលនៅចុងឆ្នាំនេះនឹងរៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី13អធិបតេយ្យភាពនៃព្រឹត្តិការណ៍ដ៏សំខាន់មួយបង្ហាញការទទួលស្គាល់ឬឋានអន្តរជាតិនៅសមិទ្ធផលនានានៃក្រុងភ្នំពេញនាំទស្សវត្សកន្លងមកនេះភីគីរុស៊ីជាជាអំពីការចាំបាច់នៃការប្រើប្រាស់សក្តានុពលនឹងយុទ្ធការនេះឲ្យបានពេញលេញដើម្បីជំរុញការភិវឌ្ឍកិច្ចសហប្រតិបត្តិការជាក់ស្ដែងនិងអន្តរតំតំណាក់តំណងរវាងដំបងអាស៊ីនិងអឺរ៉ុបសូមអរគុណអៃដាមក្នុងការបំពេញបេសកកម្មការងារការទូតនៅកម្ពុជាតើអៃដាមសង្ឃឹមយ៉ាងដូចម្តេចដែរកម្ពុជាជាប្រទេសមួយពិសេសសម្រាប់ខ្ញុំ
ខ្ញុំបានមកប្រទេសកម្ពុជាជាលើកដំបូងនៅឆ្នាំ1984ពេលនោះស្ថានភាពនៅទីនេះមានលក្ខណៈខុសពីទាំងស្រុងពីសពថ្ងៃខ្ញុំសង្ឃឹមថាខ្ញុំនឹងអាចចូលរួមចំណែកពង្រឹងចំណងមិត្តភាពស្មោះត្រង់និងប្រពៃណីរវាងប្រជាជនយើងគួរឲ្យគាត់សម្គាល់ថាការសន្តិនិន្នាការរវាងមូស្គូនិងភ្នំពេញមានកម្រិតខ្ពស់ហើយមេដឹកនាំនៃប្រទេសរបស់យើងមានឱកាសតាក់ទងជាប្រចាំគ្នាតាមទម្រង់ទ្វេភាគីនិងពហុភាគីរួមមានអាស៊ានបូកដៃគូនិងកិច្ចប្រជុំកម្ពុជាអាស៊ីអឺរ៉ុបក្នុងអំឡុងពេលស្ដារសេដ្ឋកិច្ចជាតិឡើងវិញបន្ទាប់ពីជំងឺរាតត្បាត COVID-19 យានគួរតែពឹងផ្អែកលើការពង្រឹងនៃការផ្លាស់ប្ដូរពាណិជ្ជកម្មនិងសេដ្ឋកិច្ចដោយខ្ញុំបានគាត់សម្ពោលរួចមកហើយយានមិនអាចសម្ដែងការពេញចិត្តចំពោះទំហំពាណិជ្ជកម្មបច្ចុប្បន្នជាពិសេសរចនាសម្ព័ន្ធរបស់វាទេយើងសង្ឃឹមជំរុញសហប្រតិបត្តិការសេដ្ឋកិច្ចយ៉ាងសកម្មក្នុងកម្រិតទាំងវិនិយោគធំនិងក្រុមហ៊ុនធំតូចនិងមធ្យមនៃប្រទេសយើងទាំងពីរដោយកសាងរចនាសម្ព័ន្ធពហុកម្រិតស្មុគស្មាញនិងផលប៉ះពាល់សេដ្ឋកិច្ចយើងតាំងតឹងនឹងរងចាំកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅក្នុងវិស័យមនុស្សធម៌ដូចជាការអប់រំវប្បធម៌និងទំនាក់ទំនងយុវជននេះពិតជាមានសារៈសំខាន់ណាស់ធ្វើឲ្យប្រជាជនរបស់យើងទាំងពីរជាពិសេសយុវជនយុគយល់គ្នាកាន់តែល្អប្រសើរក្នុងឱកាសដែលធ្វើកម្មវិធីនេះខ្ញុំឆ្លៀតពេលនេះដើម្បីនឹងអបអរសាទរប្រជាជនកម្ពុជាជាមេត្រីក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី65នៃការបង្កើតតំណងទូតរវាងគ្នានិងសម្ដែងក្តីសង្ឃឹមឲ្យចំណងមិត្តភាពនិងសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរនឹងរីកចម្រើនជាលំដាប់សូមអបអរសាទរសូមអរគុណអាដាមអែការ៉ូទូតដែលបានផ្ដល់កិច្ចសម្ភាសដ៏មានសារៈសំខាន់នេះដល់ទូរទស្សន៍ជាតិកម្ពុជាទូរទស្សនិកជនកិច្ចសម្ភាសរវាងទូរទស្សន៍ជាតិកម្ពុជានៃក្រសួងព័ត៌មានជាមួយនឹងអាដាមអណាតូលីបូរីវិកអែការ៉ូទូតសហព័ន្ធរុស្ស៊ីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានមកដល់ទីបញ្ចប់ជាបន្តទៅនេះសូមអញ្ជើញទស្សនានៅកម្មវិធីរបស់ទូរទស្សន៍ជាតិកម្ពុជាដែលមានជាបន្តបន្ទាប់ទៀតដូចតទៅសូមជម្រាបលា